Hello there. Welcome back to our channel. In today's video, we got to be talking about chapter 3, Telephoning and unit 3, The Great Day Comes. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងនឹងសិក្សាទៅលើជំពូកទី3គឺជំពូកទី3ដដែលទេមេរៀនទី3 The Great Day Comes ។អញ្ចឹងដូចរាល់ដងយើងនឹងសិក្សាទៅលើពាក្យមួយចំនួនដើម្បីឲ្យងាយស្រួលវិយូល ਨੇ កណុងអត្ថបទអញ្ចឹងតាយើងទៅមើលតែម្ដងទៅបាទមានពាក្យគេខ្លះអញ្ចឹងពាក្យទី1គឺយើងអានថា recognize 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 ហ៎អានថា recognize recognize menri ណាបាទខ្ញុំឃើញគាត់សរសេរខ្លះគាត់អាន recognize recognize អូខេ rec rec អូខេ recognize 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 អញ្ចឹងអឺ aso អ uh, uh, so so ឺអេស lain នឹងបាទបើស្ងួនប្អូនមើលអសង្កេតមើលមែនទេទៅបាទគឺនេះអក្សរ S ហ្នឹងណាបាទគឺជា aoz z ទេມັນមិនមែនជាអក្សរសំលេងចឹងណាបាទអញ្ចឹងគឺ recognize ចឹង recognize មានន័យថាម៉េច to know someone or something because you have seen or heard him or her or experienced before បាទ to to recognize មានថាស្គាល់ណ៎ណាមនេះអូខេ to know someone ស្គលណាមអ្នកឬក៏អវ័យមួយពីព្រោះយើងឆ្លប់ជួបគាត់ហើយយើងឆ្លប់ជួបអវ័យមួយនឹងហើយអាហ្នឹងគេហៅថា recognize my អូខេយកមួយឧទាហរណ៍ I hadn't seen her for 20 years but I recognized her immediately ខ្ញុំអត់បានឃើញគាត់រយៈពេល20ឆ្នាំហីប៉ុន្តែនៅពេលដែលឃើញគាត់គឺខ្ញុំចាំបានបាទគាត់ភ្លាមភ្លាមហ្មងណាបាទអញ្ចឹង recognize គឺយើងចាំបានយើងស្គាល់យើងដឹងអញ្ចឹងណាបាទ recognize recognize យើងយើងចាំមុខបានអីចឹងណាបាទអញ្ចឹងអាហ្នឹងគឺ recognize ហើយណាបាទអូខេ number 2ဒီဒီ B គឺឈ្មោះថាយើងអានថា registration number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  បាទតែស API ហ្នឹងវែងពេកអញ្ចឹងខ្ញុំអត់បានដាក់ជា phonetic symbol ឲ្យមើលទេប៉ុន្តែយើងស្អប់គេអានទៅណាបាទ registration number yeah ពាក្យហ្នឹងគឺដបងគេហៅថា registration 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 អ okay. ូខេ registration number registration number ដូច registration number ហ្នឹងមានន័យថា a vehicle registration mm. registration គឺអាវិញមកពាក្យថា register register ហ្នឹងគឺចុះឈ្មោះបាទអញ្ចឹង registration គឺការចុះឈ្មោះនឹងឯងដល់ពេល registration number បានន័យថាគេសំដៅទៅលើ លេខសម្គាល់ឡានរកផ្លាកលេខអីនេះបាទគេគេចង់សម្គាល់អញ្ចឹងណាបាទអេកសាម ਪ ល let's see example if you are involved in an accident be sure to make a note of the what we call registration number គឺថាបើសិនជាយើងជួបគ្រោះថ្នាក់ចរាចរណ៍អីណាបាទមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍អីគឺយើងត្រូវកត់សម្គាល់នៅផ្លាកលេខបាទយានជំនិះហ្នឹង vehicle vehicle បាទខាងលើគឺយានជំនិះបាទអញ្ចឹង បានថាឡានថាម៉ូតូអីទេបាទគឺយើងត្រូវចាំផ្លាក់លីមានអីចឹងណាអឺ the next one number 3យើងហៅថាអឺប្រហែលជាយើងអានថា luggage ឬក៏ luggage ហ៎ឥឡូវយើងសាប់គេមើល luggage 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 ដល់ខ្ញុំបាបច្ចៈគឺដោយសារបាពាកនៅពីក្រោយនេះបាទជាទូទៅយើងឃើញបែបនេះគឺប្រហែលយើងអានទៅ eight luggage បន្តែបើសិនជាយើងមើលជា for example របស់គេគឺគេមានអាន gate ចឹងហ៎គឺ gate g g gate luggage luggage រីករាយនៅសហរដ្ឋអាមេរិកគឺគេហៅថា baggage baggage not uh bagage មានអានចឹងនេះណាបាទចឹងអានថា luggage okay luggage ចឹងមានអីទាំងអស់ the bags okay the bags suitcases etc that contain your possessions and that you take with you when you are travelling ច <laughs> ឹងគេថាសម្ដៅទៅលើអីគេ language ហ្នឹងគឺសម្ដៅទៅលើកាបូបបាទ valy បាទផ្សេងៗទៀតណាដែលយើងយកទៅជាមួយបាទដែលយើងដាក់ណា contain ដែលមានផ្ទុកនៅរបស់មានតម្លៃហើយយើងយកវាទៅនៅពេលដែលយើងធ្វើដំណើរចឹងអាហ្នឹងគេហៅថា اي វ៉ាន់អឺ اي វ៉ាន់ valy របស់របរដែលយើងយកទៅណាបាទ dening <mí> had <toys> luggage the <mí được> baggage mhm o diao we bought some new luggage for our trip mhm dening luggage ba jeung deng hay ke pu jeung ban teng new luggage ba samrap ka thue damnao bo puok jeung mhm ba robos thue damnao ae van thue damnao ba ala jeung teu ba ti 4 keu jeung an tha meich a nang keu jeung aich an ban ti robiap na ba tam baep chak phuok angle keu ke an tha motorway motorway បបេតាមបែបអាមេរិកាំងបាទគេគេសេជាអសរធីហីគេមានអសរនេះពីក្រោមបាទអញ្ចឹងអានឹងគេហៅថាជាフラット T ណានេះフラット T អញ្ចឹងបាទフラット T គឺអាមេរិកាំងអានថា Motorway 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 អញ្ចឹងអសរ T នឹងដូចទៅអសរ D អញ្ចឹងណាបាទប៉ុន្តែមិនមែន D ចំទេណាបាទអញ្ចឹងស្ដាប់គេទៅ Motorway Motorway អូខេមានន័យថាម៉េច Moreover, one may mean that a white road for fast moving traffic, especially in the UK, island and some other country with limited number of places at which drivers can enter and leave it. បាទអញ្ចឹងគេសម្ដៅទៅលើផ្លូវទលាណាផ្លូវទលាហៅសម្រាប់ការបើកបលលឿនណានេះផ្លូវដែលទលាហៅបើកបលលឿនជាពិសេសគឺនៅចក្រភពអង់គ្លេសនៅបាទប្រទេសអឺឡង់ឬក៏ប្រទេសផ្សេងៗទៀតណាបាទអញ្ចឹង និយាយថាផ្លូវបាទសម្រាប់បើកបលលឿនជាងទៅនៅយើងក៏មានដែរមោទូវ៉េហ្នឹងបាទឧទាហរណ៍ soon after we joined the motorway the car started to make a strange noise បាទអញ្ចឹងគេថាបន្ទាប់ពីយើងបានបើកបលចូលទៅមោទូវ៉េផ្លូវលឿនគឺឡានចាប់ដើមបាទមានសំលេងចម្លែកបាទអញ្ចឹងអាចថាវាលឿនលឿនផ្លូវលឿនទៅចម្លែក next one number 5 go and obtain Obtain. obtain and obtain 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 mm -hmm. mean it out to get something to get something to get something man you away 1 to tool na away 1 to tool you away 1ឯងចឹងណាជាពិសេសប្រកែជាពិសេស especially by asking for it buying it working for it โอเคបាទគឺជាពិសេសគឺយើងសុំគេបាទយើងសុំគេយើងទិញវាមកបាទឬក៏យើងធ្វើបាទអីមួយដើម្បីទៅបានវាមកណា or producing it from something elseical by យើងផលិតបែបអីមួយហ្នឹងណា and obtain គឺមានន័យថាទទួលយកហ្នឹងឯងទទួលបានអានេះ obtain because sugar is obtained by crushing and processing sugarcane គេថាស្ករគឺវាបានមកពីការ꺯បើនឹងឯងណាគេធ្វើ process ណាគេ꺯បើគេធ្វើជាឆ្នៃអីទៅជាស្ករណាគឺមកពីបើនឹងឯង trong miền này chừng đó ba cứ obtain như tự thuật bạn nhưng anh nhị ta score cứ giấy tự thuật bạn 27 vậy chừng đó na ba nghi sứ sđap number 6 you anh ha destination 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 mm. the place where someone is going or where something is being sent or taken destination ngh cứ có nghĩa là thà. ក <m> ន <vanity> ្លែងដែលនារីម្នាក់នឹងទៅណាពោលថាតែយើងទៅភ្នំពេញចឹង destination របស់យើងគឺភ្នំពេញបាទឬក៏កន្លែងណានាម្នាក់ទៅបានកេវិជូនទៅហ្នឹងគេហៅថា destination គឺកន្លែងដែលយើងទៅហ្នឹងឯងណាបាទគឺគេថាគោលដៅកន្លែងយើងទៅតោះឥឡូវយើងមើលឧទាហរណ៍ we override our destination tired and hung បានទៅដល់គោលដៅរបស់ពួកយើងដោយបាទអីគេនឿយហត់ណាបាទដោយអស់កម្លាំងនឿយហត់ហើយនឹង clean បាទ Uh, thua đồng lại chẳng ngày yeah, và tới hot hay clean uh -huh. Mình đây chứ Ok, next one, number 7 Dừng anh thế Ladder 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 ừ. Dừng anh thế Ladder Ladder Cứ A, à, A, à, Ladder Ladder Mình Ladder nè Bà, mình Ladder rồi, Bà, rồi. À, cô ní, Bà ấy đôi ảnh ý Khó khăn nha Bà ấy cái áo thế Ladder rồi cô Ladder uh -huh. Rồi cô, អានេះសេងទៀតអូខេអានេះ레이사레이사អូខេអូ later អូខេតែនេះគឺយើងអានថា레이사레이사레이사មានន័យថា the second of two people អូខេ the second of two people things or groups previously mentioned ហ៎គេថាគេសំដៅទៅលើអាអាចុងក្រោយណាអាទី2ណាទី2នៃមនុស្សវត្ថុឬក៏បាទអឺ ក្រុមអីមួយដែលគេលើកឡើងណាបាទយើងមកឧទាហរណ៍យល់ហើយបាទចឹងគេថា she offered me more money or a car and i chose the latter គាត់បានប្ដលឲ្យខ្ញុំនៅលុយបន្ថែមច្រើនហើយណាបាទគាត់បានប្ដលឲ្យខ្ញុំនៅលុយឬក៏ឡានបាទអញ្ចឹងហើយគឺបែរទៅថាឲ្យជាជ្រឹះណាបាទអញ្ចឹងហើយខ្ញុំយកអាចចុងក្រោយយកអាចក្រោយអាចជ្រឹះក្រោយ មានអញ្ចឹងអាចជំនឿទី2ជំនឿចុងក្រោយ the second right? of two things ឃើញហ្នឹងបាទគឺយើងយកក្រោយអញ្ចឹង let's start មានអញ្ចឹងចុងក្រោយ and the next one number 8គឺបាទយើងមាន11ពាក្យដែរណាបាទអញ្ចឹង and that insure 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 បាទយើង and insure insure បាទខុសគ្នារវាងអាមេរិកខាងនិងអង់គ្លេសបាទខុសគ្នាតិចតិចទេបាទអញ្ចឹងយើងមិនចាំបាច់ដឹងក៏បាទมันជាបញ្ហាអីដែរក៏ one sure ឲ្យមួយ sure ហ៎ខុសគ្នាយើងមើលការសរសេរដឹងហើយបាទគឺមនុស្សឃើញទេ to make something certain to happen អូខេបានន័យថាធ្វើឲ្យមួយឲ្យវាប្រកាសថានឹងកើតឡើងណា certain uh -huh. certain to happen បាទបានន័យថាយើងធ្វើឲ្យប្រកាសណានេះឧទាហរណ៍ the role of the police is to ensure that ដូចកលបតាកក៏ معنات ណាស់ the lord is obeyed គឺថាកិច្ចការប៉ូលិសបាទទួនាទីបស់ប៉ូលិសគឺដើម្បីបាទឲ្យប្រកាសថាអឺគេគ្រប់ច្បាប់ហើយណាបាទគេគ្រប់ច្បាប់អញ្ចឹងណាអត់គ្រប់ច្បាប់គឺប៉ូលិសបាទគាត់អ្នកអាមើលការខុសត្រូវអញ្ចឹងណាចង់មានអីអញ្ចឹង ensure number 9 the next one គេថា issue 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 uh -huh. issue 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 ចឹងយើងអាចអានបានពីរយ <tos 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 ើងអាចអានថា issue ឬក៏ issue issue អូខេ issue ឬ issue ហ្នឹងមានជាអក្សរយះបាទយះនៅហ្នឹងបាទអញ្ចឹងយះមិនសូវខុសគ្នាប៉ុន្មាននេះបាទបើតាមបែបអាមេរិកគឺគេយកមកបាទគេយកមកអ្នកគឺអត់មានសំឡេងយះហ្នឹងទេអាមេរិកតែងតែទម្លាក់សំឡេងហ្នឹងបាទអញ្ចឹងមានន័យថា why issue to give supply or produce something official issue នឹងគឺដកឲ្យឬក៏ចេញជាអីមួយណា produce something official ចេញអីមួយជាលក្ខណៈផ្លូវការដូចចេញសញ្ញាបត្រដូចចេញໃបផ្សេងឯកាដូចអឺចេញជាសម្បត្តិអីចឹងណាហ្នឹងគេហៅ issue ហីបាទឥឡូវយើងមើលឧទាហរណ៍ទៅគេថាមក the officers will be issuing permits on tuesday and thursday mornings ហឺចឹង permits ហ្នឹងគឺជា noun បាទជានាមយើងអានថា permits បើសិនជា អាកាសទៀតហៅថា permit ណា permit អញ្ចឹងគេថាម៉េចក ਾਇ ល័យនឹងបាចេញនៅការអនុញ្ញាតលិខិតអនុញ្ញាតណានេះចេញបាយើងប្រើចេញក្នុងលិខិតអនុញ្ញាតនៅថ្ងៃអង្គារបាហើយនឹងថ្ងៃពហុព្រឹកហ្នឹងណាបាពហុព្រឹកថ្ងៃពហុឬក៏ព្រឹកថ្ងៃអង្គារអូខេ number 10ជាចប់អីគឺពីអេកេយើងហៅថា enclose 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 and មានកម្លាំងហ្មងបាទនៅចុងក្រោយហ្នឹងបាទអញ្ចឹង enclose enclose បាទ enclose អឺយើងមើលនេះទៀតទៅបាទគឺរៀនចំណាំតិចតិចទៅបាទគឺមិនមែនមានន័យថាឲ្យតាអក្សរ S គឺសំលេងរហូតទេអក្សរ S បាទគឺមានគេហៅថាមួយចំនួនដែរបាទច្រើនក្រំដែរគឺអក្សរ S មិនជាសំលេងបាទ S ហ្នឹងទេគឺសំលេងអូខេចាហ្នឹងអានេះ enclose enclose អី to send something in the same envelope or parcel as something else mhm គេហៅគេផ្ញើណាបាទផ្ញើឲ្យវិញមួយបាទនៅក្នុងស្រោមសំបុត្របាទន័យថាយើងភ្ជាប់ទៅជាមួយបាទឬក៏ក្នុងកញ្ចប់អីមួយណាអញ្ចឹង include ហ្នឹងគឺយើងភ្ជាប់បាទយើងភ្ជាប់អីទៅជាមួយអញ្ចឹងអាហ្នឹងគេហៅថា enclose ឧទាហរណ៍ please enclose a curriculum vitae with your application គេឲ្យបាទគេសូមបាទ អឺភ្ជាប់ណាបាទភ្ជាប់នៅ CV អូខេ CV គេនិយាយកាត់ហ្នឹងបាទ CV ភ្ជាប់ CV បាទជាមួយនឹងអឺអីគេពាក្យហ្នឹងមកផងណាបាទ application ហ្នឹងគឺមានពាក្យដូចយើងដាក់ពាក្យដាក់អីអាហ្នឹងគេហៅថា application នេះណា application អូខេ the last one ពាក្យចុងក្រោយហីបាទគឺយើងហៅថាអឺស្ដាប់ទៅ boarding pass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  mhm boarding pass or boarding pass mhm អានឹងគឺភាសាខ្ខៅគ្នារវាងអង់គ្លេសអាមេរិកគឺបើសិនភាសាច្រើនបាទខ្ញុំអាយនិយាយថាភាសាច្រើនបើសិនជាអង់គ្លេស are បាទអាមេរិក are អូខេអានេះ boarding pass បាទទៅអាមេរិក boarding pass អូខេឬក៏ boarding card នៅ UK បាទគេប្រើ boarding card អញ្ចឹងមានន័យថាម៉េចមានន័យថា a card that a passenger must have in order to be allowed to get on a aircraft or a ship ba អញ្ចឹងគេសម្ដៅទៅលើ card ba យេរុំ ba សំបុត្រ ba សម្រាប់បង្ហាញគេនៅពេលយើងឡើង ba យន្តហោះហ្នឹងគេហៅថា boarding pass ហ្នឹងលិខិតសម្រាប់បង្ហាញគេនៅពេលយើងឡើងយន្តហោះ ba ដោយសំបុត្រយើងជិះឡានទីសៀមរៀបទៅភ្នំពេញយើងត្រូវបង្ហាញសំបុត្រគេអីចឹងណាតែអាហ្នឹងវាជាលក្ខណៈយន្តហោះអីចឹងណាតែមានជិះឡានក្រុងតោះឥឡូវយើងមើលទៅ Here you are boarding pass with your new ticket enclosed យ៉ាងគេឲ្យអីគេនេះគឺជា boarding pass ប <laughs> ាទសម្បត្តិរបស់អ្នកជាមួយនឹងអឺអីគេប័ណ្ណឬក៏ជាមួយនឹងសម្បត្តិជួបទៅជាមួយណាប័ណ្ណឬក៏សម្បត្តិហើយនឹងសម្បត្តិភ្ជាប់ទៅជាមួយអញ្ចឹងអស់ហើយបាទអញ្ចឹងតកតងទៅនឹង vocab បើសិនពួកអូនមានចម្ងល់ពូនអាចបោទៅវិញគឺអាច អឺក្នុងវីដេអូនេះគឺខ្ញុំបានដាក់ជាចម្បੂណា chapter chapter អញ្ចឹងបងប្អូនអាចចុចនៅកន្លែង description ណាបាទ description បងប្អូនមើលនៅលើ YouTube បាទអញ្ចឹងបងបាទចុចនៅលើ description ហ្នឹងទៅហើយមានជាអឺលេខឬក៏ជាអានីតិដែលខ្ញុំកំណត់ឲ្យថាពាក្យនេះនៅនីតិទី1ពាក្យនោះនៅនីតិទី2អញ្ចឹងបងប្អូនអាចចុចទៅហើយអាចមើលបានឬក៏នៅពេលក្រោយបងចង់មើលម្ដងទៀតបងអាចមកគឺចុចមើលទៅតាមហ្នឹងបានណាអូខេ ចឹងឥឡូវយើងបែរទៅមើលនៅក្នុងសិភៅរបស់យើងតែម្ដងទៅបន្ទាប់ពីយើងសិក្សាទៅលើពាក្យហើយណាអូខេតោះអូខេចឹងឥឡូវយើងបដលសិភៅរបស់យើងអីបាទអញ្ចឹងនៅក្នុងនោះមានការងារច្រើនក្រាន់បើដៃណាបាទ Unit 3 The Great Day Comes ចឹងអាហ្នឹងមេរៀនតពីមុនណាបាទសិនជាបងប្អូនបានមើលបាទបាទសិនបងប្អូនមិនមែនជាសិស្សរបស់ខ្ញុំទេដែលរៀននៅបាទសាលាវិទ្យាល័យពីទីស្រីទេបាទបងប្អូនអាច អឺមើលនៅលើ card នឹងបានឬក៏ search នៅក្នុង YouTube channel ឬក៏មើលនៅលើ play list ដែលខ្ញុំដាក់នៅចុងក្រោយនេះក៏បានដែរនៅក្នុង Meridian នៅពេលចប់វីដេអូទៅខ្ញុំដាក់ជា playlist ឲ្យអញ្ចឹងអាចចុចមើលបានណាអញ្ចឹង unit 3គឺនិយាយពី the great day comes ហ៎បាទគេថាថ្ងៃល្អមកដល់អានេះថ្ងៃដែលវាសិស្សវិសាបានមកដល់យាមកដល់ថ្ងៃអីគេអញ្ចឹងយើងមើលសម្លូតិចតើ សំណួរនឹងកបអូនត្រូវឆ្លើយយកខ្ញុំដែរណាបាទត្រូវឆ្លើយហើយបាទឲ្យខ្ញុំដែរ Why is it a great day? ណា Why is it a great day for Claire Brown? Had a good be a ជាថ្ងៃបាទដ៏ពិសេសវិសាលឬក៏ថ្ងៃល្អសម្រាប់ Claire Brown. Number 2 What does she have to phone for early in the morning? តើគាត់ត្រូវបាទខលទូរស័ព្ទបាទឬក៏ទៅទៅអវ័យនៅពេទ្យព្រឹកព្រលឹមទៅទៅអីគេ? Number 3 How long does it take to fly from London to Bangkok and then from Bangkok to Phnom Penh? តើបាទវាមានរយៈពេលប៉ុន្មានក្នុងការហោះហើពីទីក្រុងឡុងទៅទីក្រុងបាងកកហើយបន្តមកទៀតបាទពីទីក្រុងបាងកកទៅទីក្រុងភ្នំពេញមានរយៈពេលប៉ុន្មានអូយយ៉ាងអាចឆ្លើយជាម៉ោងមកប្រហែលម៉ោងណា ភ <caniser Zum voi> <aisama> okay <,ousseau st> ្នំពេញទីក្រុងឡុងទៅបាងកកប៉នេះម៉ោងហើយវាបាងកកមកភ្នំពេញគឺប៉នេះម៉ោងណាឆ្ល lãi ទៅអញ្ចឹងដូចរាល់ដងខ្ញុំនឹងធ្វើការបកបាទអត្ថបទបាទគឺមិនមែនបកក្រុបពាក្យក្រុបម៉ាត់អីគឺបកឲ្យយល់បាទអញ្ចឹងបងអឺមើលទៅបើថាមានកន្លែងណាមិនច្បាស់ក៏បងអាចខមមិនសួរនៅខាងក្រោមឬក៏តាមរយៈ Telegram ឬក៏ជា Personal Message ក៏បានដែរណាតោះ Let's go At last the great day came okay ទី hot ថ្ងៃល្អក៏បានមកដល់ early in the morning clear brown found for a car to take her to the airport ឯងទៅពេលប្រឹកប្របលំ clear brown បាន call ទៅតាក់ស៊ីណាទៅឡានឬក៏ឡានតាក់ស៊ីដើម្បីយកគាត់ទៅបលៀនយន្តហោះ the driver explained that if she wanted to get there by 12 o'clock he would need to collect her at 9 okay អ្នកបើកបោបានរកម្ចាស់ឡានគាត់បានពន្យល់ថាបើសិនជាមកឃ្លៀបរ៉ោនចង់ទៅដល់ទីនោះនៅម៉ោង12គឺគាត់ត្រូវទៅទទួលទៅទទួលឃ្លៀបរ៉ោននៅម៉ោង9 but how will i recognize your car ខ mm -hmm. ្ញុំសុំគល់ណាសុំគល់ឡានរបស់អ្នកដូចបេចតើឃ្លៀបរ៉ោនអាសឃ្លៀបរ៉ោនគាត់សួរណាបាទអញ្ចឹង no problem the driver replied បានបាទអញ្ចឹងអ្នកបើកបងគាត់ reply ទៅវិញគាត់ឆ្លើយតបទៅវិញថាមិនអីទេបានណាគ្មានបញ្ហាទេ no problem no problem គ្រាន់អានទៅទេបាទគេអានគឺគេនិយាយអីគឺគេមិនបាន no problem no problem អីណាទេបើគេគេអាន no problem no problem okay អត់គ្មានបញ្ហាទេ I'll give you my registration number ខ្ញុំនឹងឲ្យលេខឡានរបស់ខ្ញុំទៅ so when the car arrive clear brand check the number and then ask the driver to help her with her luggage mmh -hmm. ចឹងនៅពីដែលឡើងទៅដល់ clear brown គាត់បានពិនិត្យមើលផ្លាកលេខហើយគាត់បានប៉ឹងឲ្យអ្នកឡានហ្នឹងបាទជួយយកអីវ៉ាន់របស់គាត់បាទឡើងទៅលើឡានអូខេដាក់លើឡាន in the car she checked her passport and a ticket នៅលើឡានហ្នឹងបាទគាត់ check មើលលិខិតឆ្លងដែនរបស់គាត់ passport ហើយនិង air ticket ហ e ើយនឹងសព្ទយន្តហោះបែរអាកាសណាបែរអេអ៊ែរគឺអាកាសបែរសព្ទអាកាសគឺសព្ទយន្តហោះហ្នឹងឯងយល់ទេ As there was a phone in the car right okay? as there was a phone in the car she phoned her family and friends as the car sped along the motorway okay បែរអញ្ចឹងចង់និយាយថានៅលើឡានហ្នឹងគឺគាត់បានបែរ ខលទូរស័ព្ទទៅគ្រូសាបកួតឬកម្មធិបកបាទគណៈពេលដែលឡានកំពុងតែបន្ថែមលបឿននៅលើមូរូវ៉េនៅលើផ្លូវបាទ হাই វេឬក៏ផ្លូវអឺដែលលឿនបាទយើងពិបាកនិយាយបាទនៅខ្មែរយកមានមូរូវ៉េនឹងទេបាទអញ្ចឹងគេថាមក Could you bring back some Cambodian folk tales her daughter asked មហឹមបាទកូនស្រីរបស់គាត់សួរថាតើអ្នកអាចបាទនាំយកមកវិញនៅ បាទរឿងប្រេងខ្មែរបានទេ I expect Cass will know how they could be obtained Claire Brown replied បាទអញ្ចឹងអឺ Claire Brown គាត់បានឆ្លើយតតទៅវិញថាខ្ញុំរំពឹងថា Cass គាត់នឹងនឹងដឹងថាបាទនឹងនំយករឿងនោះមកវិញដោយរបៀបណាចឹងណាចាំមើលអញ្ចឹងអូខេទៅទៀត Is Bangkok your destination or are you flying directly to Phnom Penh the ticket officer asks at the airport Mhm យ៉ាងបោះពីនឹងទៅទៅបាទគឺគេថាមន្ត្រីលោកសម្បត្តិបានសុវនៅឯមន្ត្រីលោកសម្បត្តិនៅឯពលឿនយុនហោះបានសុវថាតើបាទគេថាតើគោលដៅរបស់នេះបាទពីបាងកកទៅបាទគឺហោះហើរទៅ direct ទៅភ្នំពេញមិនទេបាទ direct direct បានន័យថា អើទៅបាទរហូតមកគឺអត់មានឈប់ណាបាទគឺទៅយកទៅម្ដងណាបាទ The letter replied Claire Brown គាត់ថា Claire Brown គាត់ឆ្លើយថាមកក្រោយណាណាក្រោយក្រោយគឺបាទគេថានេះ directly okay fly directly to Phnom Penh ហឺ12 hour later ណានេះគឺ letter មើលច្បាស់បាទអញ្ចឹងនេះនេះ read the letter អានេះអានថា late စာជាភាសាអង់គ្លេសអានេះ late စာដល់ពេលបាទអាមេរិកហានអាន a uh, later later 12 hours later clear brand override at the airport in bangkok ពី10ម៉ោងក្រោយមក12ម៉ោងក្រោយមក clear brand ក៏បានទៅដល់បរិញ្ញជនហោះបាងកក she felt tired and was unsure what to do so she decided to phone cass គាត់មានរងថានឿយហត់នេះអស់កម្លាំងអញ្ចឹងឲ្យគាត់អត់បាទប្រកបថាត្រូវធ្វើអីទៀតទេអញ្ចឹងឲ្យគាត់ បាន call ទូរស័ព្ទទៅ call គាត់បាន call ទៅ call Cast knew the airport in Bangkok and told Claire Brown what to do next គាត់គាត់ដឹងគាត់ដឹងច្បាស់បាទពីពលានយន្តហោះនៅបាងកកអញ្ចឹងហើយគាត់បានប្រាប់បាទឲ្យ Claire Brown ត្រូវធ្វើអីបន្តទៅទៀតអូខេ Teddy Is that your air ticket in your pocket madam okay ចឹងគឺថាអានឹងបាទជាសម្បុតញ្ញនហោះរបស់បាទអ្នកស្រីមែននៅក្នុងកបបនៅក្នុងហប៉ៅនោះបាទអេសឌីអូហ្វិស៊ើរអ្នកមន្ត្រីនោះបានសួរអានេះ Yes Claire Brown replied as she gave it to her មហឹមបាទ Claire Brown ក៏បានឆ្លើយថាត្រូវហើយគណៈពេលដែលគាត់ហុចសម្បុតនឹងតែឲ្យ We want to ensure that you have a comfortable journey បាទពួកយើងចង់បញ្ជាក់ថា អ <saý> ានេះឬក៏អបប្រកាសថាអ្នកទទួលបាននឹងការធ្វើដំណើរដ៏រីករាយបាទឬក៏ដោយមានផាសុខភាព comfortable អានេះ comfortable អ মানে and that comfortable ណា If there issue you with the new ticket will be able to offer you a better seat ប្រសិនបើយើងចេញសេវត់បាទថ្មីមួយទៀតឲ្យអ្នកបាទថ្មីមួយទៀតឲ្យអ្នកគឺពួកយើងអាចនឹងប្ដលឲ្យនៅក្អីដ៏ប្រសើរជាងនឹងអូខេ Is that all right madam? បើអញ្ចឹងតើល្អទេអ្នកស្រី? Madam, Madam, Madam គឺអ្នកស្រី. Oh yes, មិនអីល្អតា. Thank you very much, replied Claire Brown. អ្នក Claire Brown គាត់ឆ្លើយថាអរគុណច្រើន. Perfect. ហើយប្រហែលជាអ្នកអ្នកលោកសម្បត្តិគាត់និយាយ Perfect, perfect បានន័យថាល្អណាស់,នេះនេះល្អណាស់. Here's your boarding pass with your new ticket enclosed. នេះគឺជា កាតរបស់អ្នកបាទជាមួយនឹងសម្បត្តិយុនហោះបាទថ្មីបាទភ្ជាប់ជាមួយ include គឺភ្ជាប់ជាមួយ have a good journey madam អូខេសូមអោយការធ្វើដំណើរប្រកបដោយសុវត្ថិភាពអ្នកស្រីយាហើយការដឹកស្រឡាញ់គេមិនអញ្ចឹងគាត់ថាការបកប្រែរបស់ខ្ញុំអាចបាទលើកដាក់ស្រឡាញ់ខុសណា not long after in her first class seat clear brown found the one hour journey to Phnom Penh excellent គេថាมันอยู่ប៉ុណ្ណឹងបាទ clear brown គាត់ ដែលគាត់ធ្វើដំណើរបាទតាមរយៈ high class បាទឬក៏ first class first class ហ្នឹងគឺកន្លែងដែលអល្អកន្លែងដែលបាទមានថាសុខភាពកន្លែងដែលស្រួលបាទតែអញ្ចឹង clear brown ក៏បានបាទរកឃើញដល់ការធ្វើដំណើរពីបាងកកទៅភ្នំពេញរយៈពេលមួយម៉ោង one hour journey អូខេទៅភ្នំពេញអាក់ឥឡូវចាប់ហើយបាទគឺតកតងទៅនឹងការបោប្រៃគឺចាប់ហើយណាបាទប្រសិនបងប្អូនអត់ទាន់បងអាចបោទៅក្រោយហើយបងអាចរៀនបោប្រៃរៀនធ្វើអីបាទ នេះផងណាកុំទៅប្រិចខាទៅបាទរៀនមើលរៀនបកប្រែទៅនឹងចំណាយពេកតិចទៅអញ្ចឹងកិច្ចការទី2របស់យើងបាទកិច្ចការទី1របស់យើងមិញគឺឆ្លើយនៅសំណួរ3សំណួរដល់ពេលកិច្ចការទី2បាទគឺខ្ញុំសុំអត់បកប្រែបាទសំណួរនឹងចោះដោយសារបើសិនបកប្រែទៅអាចបាទចម្លើយនៅទីនឹងណាបាទអញ្ចឹងរៀនបកប្រែរៀនមើលហើយរៀនបកប្រែគឺពាក្យខ្ញុំបានបកប្រែឲ្យបាទសឹងទៅទាំងអស់ទៅហើយអញ្ចឹងអឺបងអាច ព្រោះការអានមកពីមួយរទោ5គឺជ្រើសរើសចម្លើយមកណាគេមានចម្លើយឲ្យ A B C D អញ្ចឹងមើលទៅបងផ្ញើមកឲ្យខ្ញុំគឺអាចដាក់តែចម្លើយមក A B C D បែបទាំងបងរើសមួយណាបងមិនថាដាក់ A B C D នឹងមកណាអូខេអូខេរើស A ទីមួយរើស A ដាក់តែមួយ A ប៉ុណ្ណឹងបានហើយ Easy Easy ណាកុំឲ្យញេញាយកុំឲ្យបាត់ខាតអញ្ចឹងអានេះគឺលំហាត់ទី3គឺបងត្រូវធ្វើ3លំហាត់ហ្នឹងបាទអញ្ចឹងតែ3ហ្នឹងទេណាបាទ អឺគេថាមិច complete a statement using would គេឲ្យយើងបំពេញដោយប្រើ would អូខេ would អញ្ចឹងនេះបាទគេមានជាអីគេអាពី1រហូតដល់6នេះណាពី1រហូតដល់6អញ្ចឹងប៉ុនអាចធ្វើការអឺអានមកបានណាអានមកហើយធ្វើការអានេះទៅ បំពេញជាមួយនឹងវုတ်អញ្ចឹងតកតងនឹងវုတ်នឹងគឺអានឹងគេហៅថាជា second conditional បើសិនណាដែលមិនទាន់បានមើល second conditional បងអាចចុចនៅលើ卡ខាងលើខ្ញុំដាក់卡មួយរត់នៅខាងលើបងអាចចុចនៅលើនឹងទៅមើលទៅណាបាទតកតងទៅនឹង second conditional ហឺអូខេអញ្ចឹងមេរៀននឹងគឺបាទមានតែប៉ុណ្្នឹងកុំភ្លេចធ្វើ homework ហើយផ្ញើមកឲ្យខ្ញុំតាមរយៈ Telegram ផងណាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយអាចជាចម្ពោះថ្មីនៅមេរៀនក្រោយ Okay, see you, bye bye.